រឿងបរោះមានកូន4នាក់រៀនវិជ្ជា4បទមានបរោះម្នាក់មានកូនប្រុស4នាក់បានសិក្សាវិជ្ជា4បទស្ទាត់ជំនាញរៀងខ្លួនគឺម្នាក់ចេះស៊ីម្នាក់ចេះដេកម្នាក់ចេះកាត់ក្តីម្នាក់ទៀតចេះចង់ស្រីឪពុកក៏យកកូនទាំង4នាក់ទៅថ្វាយស្ដេចក្រាបអំពីវិជ្ជានីមួយៗក្នុងគណៈដែលថ្វាយនោះស្ដេចទ្រង់រក្សាទទួលទុកថ្ងៃមួយស្ដេចទ្រង់ពិសោធន៍បរោះម្នាក់ដែលចេះស៊ីជាមុនឲ្យគេរៀបភោជនាអាហារច្រើនមុខស្ដេចដួសទឹកឆៅមួយក្រចកដាក់ទៅក្នុងចានសម្លមួយហើយទ្រង់ប្រាប់ទៅបរោះនោះថាឲ្យស៊ីភោជនាហារគ្រប់មុខបរោះនោះក៏បរិភោគតាមព្រះរាជបញ្ជាដល់ទៅសម្លមួយមុខដែលស្ដេចបានដាក់ទឹកឆៅមួយក្រចកនោះចូលទៅបរោះនោះមិនបរិភោគស្ដេចសួរបរោះនោះថាហេតុម្ដេចបានជាចៅឯងមិនបរិភោគសម្លនេះបរោះនោះក្រាបទូលថាសម្លនេះមានទឹកឆៅមួយក្រចកនៅក្នុងនោះបានជាទូលព្រះបង្គំជាខ្ញុំមិនទទួលបរិជ្ជទានស្ដេចនឹកក្នុងព្រះហឫទ័យថាបរោះនេះចេះវិជ្ជាខាងស៊ីស្ទាត់មែនអំពីនោះទៅស្ដេចទ្រង់ពិសោធន៍បរោះចេះដេកទៀតទ្រង់ឲ្យរៀបទីកន្លែងយ៉ាងស្អាតមានពុកកម្រាលក្រាលពីលើស្ដេចយកសក់មួយសរសៃទៅដាក់នៅក្រោមកម្រាលពុកនោះដល់វេលាយប់ទ្រង់ហៅបរោះនោះឲ្យទៅដេកបរោះផ្ដាស់ដេកទៅក្រោកឡើងវិញភ្លាមទ្រង់សួរថាហេតុដូចម្ដេចបានជាដេកហើយក្រោកឡើងវិញបរោះនោះក្រាបទូលថាមានសក់មួយសរសៃនៅក្នុងដំណេកនោះបានជាទេវព្រះបង្គំជាខ្ញុំក្រោកស្ដេចទ្រង់នឹកសរសើរក្នុងប្រតិយថាបរោះនេះស្ទាត់ខាងវិជ្ជាដេកប្រកបមែនថ្ងៃមួយមានបរោះម្នាក់ស្លាប់នៅកណ្ដាលវាលគ្មានភិនភាគស្លាកស្នាមអ្វីនៅរូបកាយនោះសោះស្ដេចទ្រង់បង្គាប់ឲ្យតុលាការមកក្រសួងស៊ើបសួររកហេតុនោះក៏ពុំឃើញទ្រង់ព្រះវិតកៈក្នុងព្រះរាជហឫទ័យទ្រង់នឹកឃើញបរោះដែលចេះវិជ្ជាខាងផ្លូវតុលាការនោះក៏មានព្រះរាជអង្គការឲ្យហៅចូលមកហើយទ្រង់ចាត់ប្រើឲ្យទៅស៊ើបរករឿងពិរុទ្ធនោះបរោះនោះសូមព្រះរាជានុញ្ញាតអអំណាចក្នុងវេលាដែលស៊ើបសួរយកការនោះស្ដេចក៏ព្រះរាជទានពរតាមសុំបរោះនោះទៅដល់ទីកន្លែងមនុស្សស្លាប់នោះចាត់ការហៅអ្នកស្រុកមកប្រជុំមិនឲ្យមានសល់ម្នាក់ហើយបរោះនោះហាមប្រាមថាក្នុងវេលាថ្ងៃស្អែកមិនឲ្យអ្នកណាទៅណាមកណាក្រៅពីភូមិខ្លួនទេឲ្យនៅទាំងអស់គ្នាទាំងស្រីទាំងប្រុសចាស់ក្មេងចូលទៅមើលគេធ្វើបន់រំលាយសពបរោះអនាថាដែលស្លាប់នៅកណ្ដាលវាលស្រែលើកតែមនុស្សខ្វាក់ខ្វិនចេញខណៈដែលរៀបចំរំលាយសពនោះបរោះជាអ្នកស៊ើបសួរបានចាត់មនុស្សជាច្រើនអ្នកដែលបានពន្យល់ពីកិច្ចហេតុដែលយកការក្នុងរឿងនោះបើឃើញឈ្មោះណាប្រកបនឹងកិច្ចដែលបានពន្យល់នោះឲ្យយកឈ្មោះនោះមកប្រគល់ឲ្យខ្លួនជានាយមួយរំពេចពេលភ្លើងឆេះពេញកម្លាំងមានស្រីក្មេងម្នាក់ស្រក់ទឹកភ្នែកច្រោកបរោះជាអ្នកកយគុណមើលហេតុក៏នាំយកខ្លួននាងនោះទៅប្រគល់ឲ្យនាយខ្លួនបរោះជានាយយកខ្លួននាងទៅស៊ើបសួរដំណើរដែលនាងយំនោះដោយយោបល់ដ៏ល្អិតនាងនោះរកផ្លូវកិច្ចកែដោះសារទៅពុំបានក៏ប្រាប់បរោះនោះតាមត្រង់ថាខ្លួនឯងបានសហាយនឹងបរោះដែលស្លាប់ទើបនឹងបានគ្នាក្នុងយប់ដែលស្លាប់នោះហើយថាដំណើរដែលស្លាប់នោះគ្មានអ្នកណាវាយធ្វើបាបអ្វីទេគឺវេលាចូលដំណេកបរោះនោះប្រើនាងឲ្យទៅរកទឹកមកឲ្យផឹកនាងមិនហ៊ានចេញទៅដងទឹកឯក្រៅដែលខ្លាចឪពុកដឹងក៏យកផ្តិលត្រង់ទឹកភ្លៀងដែលហូរធ្លាក់តាមរោងស្បូវនោះឲ្យផឹកលុះផឹកហើយក៏បណ្ដាឲ្យដល់មរណៈក្នុងគណៈនោះទៅបរោះដែលស៊ើបសួរក៏យល់ច្បាស់ក្នុងចិត្តថានាងនេះមិនមានសន្តានជាទុច្ចរិតនិងបរោះដែលស្លាប់នោះទេព្រោះទើបស្រឡាញ់គ្នាបានជួបគ្នាក្នុងខណៈនេះកាលនេះប្រកាសជាមានសត្វអសិរពិសអ្វីនៅលើដំបូលផ្ទះនោះបានជាបណ្ដាឲ្យបរោះនោះស្លាប់ទើបបរោះជានាយចាត់ឲ្យទៅមើលលើដំបូលផ្ទះនោះឃើញពស់នាគរាជមួយនៅចំពីលើល្វែងដែលនាងនោះដេកបរោះជានាយក៏រាយក៏វាយពស់នាគរាជនោះយកមកថ្វាយស្ដេចក្រាបទូលតាមដំណើរហើយដោះលែងនាងនោះទៅដោយវិនិច្ឆ័យថាហេតុដែលបណ្ដាឲ្យបរោះនោះស្លាប់មកអំពីផឹកទឹកភ្លៀងលាយនឹងពឹសពស់នាគរាជដែលនាងនោះត្រង់មកឲ្យផឹកដោយឥតចេតនា ស្ដេចក៏ទ្រង់សរសើរថាបរោះជានាយចេះស្ទាត់ក្នុងការស៊ើបសួរខាងផ្លូវតុលាការមែនថ្ងៃក្រោយមកមានសេដ្ឋីម្នាក់ស្លាប់សេដ្ឋីនោះមានប្រពន្ធក្មេងល្អនាងនោះបដិញ្ញាថាមិនយកប្តីទៀតទេដំណឹងនោះជ្រាបដល់ស្ដេចស្ដេចទ្រង់ឲ្យនាម៉ឺនសពមុខមន្ត្រីទៅចង់នាងមេម៉ាយជាប្រពន្ធខ្មោចសេដ្ឋីនោះនាម៉ឺនទាំងអស់ទៅចង់មិនបានស្ដេចទ្រង់គិតថានាងនេះប្រហែលជាមិនយកប្តីដោយដំណឹងដែលទ្រង់ជ្រាបនោះមែនតែទ្រង់គិតក្នុងព្រះរាជហឫទ័យថានាម៉ឺនសពមុខមន្ត្រីទាំងនោះប្រហែលជាមិនពេញសេចក្តីប្រាថ្នានាងមេម៉ាយទេបើអង្គអញប្រហែលជានាងនេះព្រមក៏ទ្រង់យាងទៅផ្ទះនាងមេម៉ាយនោះហើយទ្រង់ប្រាប់ឲ្យនាងថាល្ងាចនេះទ្រង់នឹងមកផ្ទុំនឹងនាងឲ្យនាងរៀបចំទីកន្លែងចាំទទួលនាងមេម៉ាយក៏ទទួលព្រះរាជអង្គការពេលល្ងាចនាងរៀបក្រឡាព្រះបន្ទុំហើយតែងស្រីបម្រើម្នាក់ដែលមានកើតស្រែងនៅខ្លួនរចនាដោយគ្រឿងប្រដាប់សម្រាប់តាក់តែងរូបកាយស្រីគឺគ្រឿងមាសពេជ្រនិងគ្រឿងក្រអូបគ្រប់ប្រដាប់ហើយឲ្យនាងនោះចូលទៅក្នុងទីក្រឡាព្រះបន្ទុំដែលរៀបចំទទួលស្ដេចតាមព្រះរាជអង្គការដល់ស្ដេចយាងមកដោយទ្រង់មិនបានគិតពិនិត្យសពគ្រប់ក៏ទ្រង់យល់ថាទីនេះជាទីសម្រាប់នាងមេម៉ាយមែនបានជាមនុស្សទាំងឡាយមិនហ៊ានមកទីនេះទ្រង់ក៏ដាក់ព្រះអង្គគង់អែបដោយសម្គាល់ថានាងមេម៉ាយទ្រង់ផ្ទុំជាមួយនាងនោះរួចហើយទ្រង់កំណត់ព្រះចន្ទាថាអញមកចង់នាងនេះបានហើយដើម្បីឲ្យបានជាភស្តុតាងដល់ភ្នែកអ្នកផងទាំងពួងស្ដេចក៏ទ្រង់ខំថ្ពាល់នាងនោះជាសម្គាល់រួចទ្រង់យាងមកព្រះបរមរាជវាំងវិញទ្រង់មានព្រះរាជអង្គការផ្ដាំថាព្រឹកស្អែកឲ្យនាងចូលកស្ដេចកុំខានទ្រង់យាងទៅដល់ព្រះបរមរាជវាំងទ្រង់ក៏មានព្រះរាជអង្គការប្រាប់អស់នាម៉ឺនសពមុខមន្ត្រីថាព្រះអង្គយាងទៅចង់នាងនោះបានមានទាំងសម្គាល់ស្នាមព្រះទ័ននៅថ្ពាល់នាងនោះផងហើយទ្រង់បានប្រាប់ឲ្យចូលមកកក្នុងវេលាព្រឹកនេះផងឲ្យនាម៉ឺនសពមុខមន្ត្រីទាំងអស់ចាំមើលដល់នាងមេម៉ាយចូលមកកយកទាំងស្រីបម្រើដែលតាក់តែងកាយទទួលស្ដេចពីយប់នោះមកជាមួយផងលុះចូលមកកក៏អង្គុយតាមមុខក្រោយនាងមេម៉ាយអង្គុយមុខស្រីបម្រើអង្គុយក្រោយស្ដេចឲ្យនាម៉ឺនទៅពិនិត្យមើលនៅកន្លែងសម្គាល់ដែលទ្រង់បានប្រាប់ហើយនោះលុះភ្នាក់ងារដែលទទួលព្រះរាជអង្គការទៅពិនិត្យត្រឡប់មកក្រាបទូលស្ដេចពេញថានាងអង្គុយក្រោយមានស្នាមនៅថ្ពាល់ជាសម្គាល់ដោយធ្មេញឯនាងមេម៉ាយគ្មានស្នាមអ្វីជាសម្គាល់ទេស្ដេចក៏តូចព្រះរាជហឫទ័យដោយសេចក្តីមិនបានពិនិត្យជាមុនក៏ព្រះអង្គទ្រង់ព្រះរាជចិន្តាថានាងនេះជាស្ត្រីមានប្រាជ្ញានឹងរកអ្នកណាទៅចង់នាងពុំបានទ្រង់នឹកដល់បរោះដែលជាអ្នកស្ទាត់ខាងវិជាចង់ស្រីក៏មានព្រះរាជអង្គការឲ្យចូលទៅកស្ដេចក៏មានព្រះរាជអង្គការសួរទៅបរោះនោះថាឯងទៅចង់នាងមេម៉ាយជាប្រពន្ធខ្មោចសេដ្ឋីបានឬទេបើឯងត្រូវការវត្ថុអ្វីយើងឲ្យឯងទាំងអស់បរោះនោះក្រាបទូលទទួលតាមបន្ទាល់ដោយមិនបាច់យកវត្ថុឧត្តមទៅទេសូមតែសម្ពុតផ្ដិបចាស់យកទៅស្លៀកពាក់ហើយនឹងឆ្អឹងគោមួយថៅវេចខ្ចប់ជាប់នឹងខ្លួនប៉ុណ្ណោះបានហើយឯនាងមេម៉ាយជាប្រពន្ធខ្មោចសេដ្ឋីវេលាដែលត្រឡប់ពីកស្ដេចទៅវិញក៏រៀបសាលាធ្វើបន់ខ្មោចសេដ្ឋីជាប្តីរំលាយសពជាស្រេចរើសធាតុយកមកខ្ចប់តម្កល់លើសាលាធ្វើបន់ឆ្លងវេលាយប់នោះបរោះដែលទទួលព្រះរាជអង្គការបានទៅដល់លើសាលាដែលនាងមេម៉ាយធ្វើបន់ខ្មោចប្តីដែលដឹងហើយស្រេចនៅវេលាព្រឹកស្អែកនោះដល់ហើយធ្វើជាយំសោកនឹងខ្មោចប្រពន្ធខ្លួនស្លាប់មានសេចក្តីទុក្ខយ៉ាងខ្លាំងដោយមានទាំងធាតុស្ពាយជាប់នឹងខ្លួនជាសម្គាល់ផងបណ្ដាលឲ្យអស់អ្នកពួកក្រុមនាងមេម៉ាយដែលនៅលើសាលានោះទាំងប៉ុន្មានមានសេចក្តីឆ្ងល់ភ័ន្តភាំងគ្រប់គ្នាសួរទៅបរោះនោះថាហេតុអ្វីបានជាអ្នកមកយំសោកបោកខ្លួនប្រានលើទីនេះខ្លាំងម្ល៉េះបរោះនោះប្រាប់ទៅអ្នករក្សាសាលានោះថាខ្ញុំឃើញគេធ្វើបន់ខ្មោចលោកសេដ្ឋីនោះខ្ញុំនឹកដល់ខ្មោចប្រពន្ធខ្ញុំដែលស្លាប់ជាយូរហើយនោះភ្លាមក៏បណ្ដាឲ្យសង្វេគនឹងទុក្ខវេទនានឹងការព្រាត់ប្រាសជាថ្មីមួយជាន់ទៀត តាំងពីប្រពន្ធស្លាប់ទៅនោះខ្លួនខ្ញុំលះបង់ការងារចោលអស់ស្ដាយតែធាតុប្រស្ពាយតែធាតុប្រពន្ធដើមដោយសេចក្តីអាឡោះអាល័យហើយបរោះនោះសូមអ្នកចាំសាលាអ្នកស្នាក់មួយយប់បរោះដែលចាំសាលាមិនហ៊ានសម្រាប់តែខ្លួនឯងក៏យកសេចក្តីនោះទៅជម្រាបនាងមេម៉ាយជាចវាយតាមដំណើរដែលបរោះនោះអធិប្បាយអំពីសេចក្តីកំសត់របស់ខ្លួនហើយសូមសាលាស្នាក់នាងមេម៉ាយមានចិត្តអាណិតដល់បរោះកំសត់ដែលមានទុក្ខព្រាត់ប្រាសប្រពន្ធនោះក៏យល់ព្រមឲ្យស្នាក់ហើយបង្គាប់ទៅមនុស្សបម្រើឲ្យរៀបអាហារភោជនឲ្យទាំងបរោះនោះផងលុះយប់នាងមេម៉ាយទៅស្ដាប់ធម៌ទេសនាឆ្លងបន់ខ្មោចប្តីនៅលើសាលាដែលតម្កល់ធាតុនោះហើយបរោះចង់ស្រីក៏សំងំធ្វើជាដេកលក់ទៅនាងមេម៉ាយនោះស្ដាប់ធម៌ទេសនាចប់ត្រឡប់មកផ្ទះវិញបរោះជាអ្នកចង់ស្រីឃើញឱកាសស្ងាត់ល្អក៏លួចយកធាតុប្រពន្ធខ្លួនទៅដាក់ប្រពធាតុសេដ្ឋីជាប្តីនាងមេម៉ាយលុះដល់ព្រឹកឡើងនាងមេម៉ាយចូលដល់សាលាបរោះនោះក៏ស្រែកយំយ៉ាងខ្លាំងថាអ្នកណាលួចធាតុប្រពន្ធខ្ញុំបាត់នាងមេម៉ាយឆ្ងល់ក៏សួរបរោះនោះថាហេតុអ្វីក៏អ្នកឯងយំខ្លាំងម្ល៉េះបរោះនោះប្រាប់ទៅនាងមេម៉ាយវិញថាអ្នកឯណាលួចធាតុប្រពន្ធខ្ញុំទៅបាត់ហើយចោទប្រកាន់ទៅលើរូបនាងមេម៉ាយថាខ្មោចប្តីនាងមេម៉ាយលួចធាតុប្រពន្ធទៅនាងមេម៉ាយមានសេចក្តីអន់ចិត្តនឹងបរោះចោទប្រកាន់ខ្មោចប្តីថាលួចធាតុប្រពន្ធខ្លួនដូច្នោះក៏នាំបរោះនោះឲ្យទៅមើលឃើញនៅចិត្តគ្នាមែនបរោះក៏ចោទប្រកាន់ចំពោះខ្លួននាងមេម៉ាយថាប្តីនាងយកប្រពន្ធគាត់ទៅធ្វើជាប្រពន្ធខ្លួនហើយលុះតែនាងព្រមទទួលធ្វើជាប្រពន្ធគាត់វិញទើបព្រមសុខចិត្តសេចក្តីចោទចំពោះខ្លួននាងមេម៉ាយនោះជាដំណំច្រើនខណាស់ដោយឧបាយយ៉ាងល្អិតនាងមេម៉ាយរកផ្លូវដោះសារគ្មានក៏ចាញ់កលនោះជាទម្ងន់ថែមទាំងមានសេចក្តីអន់ចិត្តនឹងខ្មោចប្តីខ្លួនដែលស្លាប់នោះថាជាមនុស្សគ្មានចិត្តសប្បុរសចំពោះប្រពន្ធបន្តិចបន្តួចសោះគ្នាកំពុងកើតទុក្ខនឹងខ្លួនហ៊ានទៅលួចប្រពន្ធគេយកមកបញ្ចើចនៅមុខនាងជាអកជាទុកគិតសពសពទៅក៏ទទួលព្រមយកបរោះនោះធ្វើជាប្តីជាសេចក្តីផ្កើនតបឲ្យដល់ពុតទៅនឹងខ្មោចប្តីខ្លួនវិញដែលហ៊ានលួចប្រពន្ធបរោះនោះចំណែកបរោះនោះដែលបាននាងមេម៉ាយជាប្រពន្ធ3-4ថ្ងៃក៏បបួលគ្នាទៅគាល់ស្ដេចឯស្ដេចនិងនាម៉ឺនសពមុខមន្ត្រីបានទតបានឃើញក៏មានសេចក្តីសរសើរចំពោះបរោះនោះថាជាអ្នកមានវិជ្ជាចេះចង់ស្រីប្រកបមែនកតិសម្រាប់អប់រំពិចារណានៅក្នុងរឿងមួយថ្ងៃនឹងចេះឲ្យគេកោតមួយថ្ងៃនឹងឆោតឲ្យគេអាណិត